ជម្រាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងតជិតRFI នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដែលរឹតមូនីកាលោកសំរងស៊ីថាសតិសម្បញ្ញៈផ្ទាល់ខ្លួននិងប្រយោជន៍គណៈបកបានតម្រូវឲ្យលោកលាចុះពីប្រធានគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណថាលោកកំសខាខ្លាចជាប្រធានស្ដីទីចាប់ពីពេលនេះរហូតដល់ពាក់កណ្ដាលឆ្នាំ2018ហើយថាការសម្រេចលៀនលែងរបស់លោកសំរងស៊
ដែលបានបញ្ចប់ការប្រឡងចិញ្ចៀងនៅព្រំដែននៅបារាំងមានឃាត់ខ្លួនមនុស្សជិត40នាក់ដែលធ្វើបាតកម្មហិង្សាដើម្បីទាមទាររោគយុត្តិធម៌ឲ្យយុវជនម្នាក់ដែលត្រូវប៉ូលីសចាប់រំលោភនៅកូរ៉េខាងជើងនាថ្ងៃអាទិត្យនេះគឺបានបាញ់សារបស់មីស៊ីលមួយដើមដែលបានធ្លាក់ទៅក្នុងទឹកសមុទ្របែបប្រទេសជប៉ុន លោកសំរងស៊ីបានបញ្ជាក់ប្រាប់នៅក្នុងកិច្ចសម្ភាសន៍ជាមួយនឹងវិទ្យុបារាំងថាលោកបានសម្រេចចិត្តចេញពីគណៈបក្សសង្គ្រោះជាតិគឺដោយផ្អែកលើសតិសម្បញ្ញៈផ្ទាល់ខ្លួននិងដើម្បីប្រយោជន៍គណៈបក្សលោកសំរងស៊ីបានបន្ថែមថាការសម្រេចចិត្តរបស់លោកគឺគ្មានការទទួលសម្ពាធពីខាងណាទាំងអស់នឹងថាលោកនឹងបន្តធ្វើអ្វីៗគ្រប់យ៉ាងដើម្បីជួយគណៈបក្សសង្គ្រោះជាតិឲ្យទទួលបានជោគជ័យនាការបោះឆ្នោតខាងមុខនេះយើងនឹងម
ហើយនៅថ្ងៃនេះអ្នកនាំពាក្យគណៈបកប្រឆាំងតាមរយៈសន្និសីទកាសែតនៅឯទីស្នាក់ការកណ្ដាលគណៈបារបស់ខ្លួនបានឲ្យដឹងថាលោកកឹមសុខាដែលបច្ចុប្បន្នជាអនុប្រធានគណៈបកសង្គ្រោះជាតិនឹងក្លាយជាប្រធានស្ដីទីចាប់ពីពេលនេះរហូតដល់ពាក់កណ្ដាលឆ្នាំ2018ការចាត់តាំងនេះធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការនយោបាយគណៈបកបានទទួលស្គាល់លិខិតលាលែងរបស់លោកសំរង្ស៊ីជាផ្លូវការបកប្រឆាំងចាត់ទុកការលាលែងនេះថាជាគំរូប
ក្រោយពីកិច្ចប្រជុំគណៈកម្មាធិការនយោបាយរបស់គណៈបកបានបញ្ចប់លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានថ្លែងក្នុងសន្និសីទកាសែតនៅស្នាក់ការកណ្ដាលរបស់គណៈបកថាគណៈកម្មាធិការនយោបាយយល់ព្រមទទួលយកជាផ្លូវការនៅពាក្យលាលែងចេញពីប្រធាននិងសមាជិកបករបស់លោកសំរងស៊ីលោកបានលើកឡើងថាពេលនេះលោកកឹមសុខានិងខ្លាយទៅជាប្រធានស្ដីទីរបស់គណៈបករហូតដល់មានការជ្រើសរើសប្រធានបកថ្មីលោកយឹមសវណ្ណបន្ថែមថាតាមលក្ខន
ក្រោយពីការលើកឡើងរបស់លោករ៉ូប៊ីនីគឺធ្វើឡើងដើម្បីការពារគណៈបកសង្គ្រោះជាតិលោកបញ្ជាក់ថាបើលោកនៅតែធ្វើជាប្រធានហើយគណៈបកត្រូវគេរំលាយនោះនឹងធ្វើឲ្យខូចខាតប្រយោជន៍របស់គណៈបកនិងផលប្រយោជន៍ជាតិលោកកឹមសុខាបានសរសេរតាមបណ្ដាញសង្គម Facebook របស់លោកជាការលៀនលែងពីដំណែងប្រធានគណៈបកប្រជាជនបានស្នើសភាធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយក្រោយពីការលើកឡើងរបស់លោករីយ៉ូរ៉ាមិនត្រូវហ៊ុនសានដែលថាអ្នកជាប់ទោសមិនអាចធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានទេហើយបើទោះធ្ងន់ធ្ងរនឹងអាចរំលាយគណៈបកថែមទៀតផង ចំណែកលោកលៀមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានអះអាងថាការសម្រេចលៀនលែងរបស់លោកសំរងស៊ីគឺធ្វើតាមកាលៈទេសៈដែ
ក្រៅពីគូបញ្ជាក់បង្ហាញថាការលះបង់តំណែងនេះគឺជាគំរូប្រវត្តិសាស្ត្រនិងជាគំរូល្អសម្រាប់អ្នកនយោបាយគ្រប់ជំនាន់មន្ត្រីជាន់ខ្ពស់ប្រជាជនរូបនេះបានបញ្ជាក់ដែរថាលោកសំរងស៊ីនឹងលែងមានសិទ្ធិសម្រេចអ្វីទាំងអស់នៅក្នុងគណៈបកហើយរូបលោកនឹងក្លាយទៅជាពលរដ្ឋសាមញ្ញក៏ប៉ុន្តែ អាចនឹងមានសិទ្ធិសេរីភាពច្រើននៅក្នុងការបញ្ចេញមតិនិងផ្ដល់យោបល់សម្រាប់គណៈបកតោះតានេះសូមបញ្ជាក់ស្ដាប់ប្រសាទរបស់លោកយឹមសុវណ្ណដែលរៀបចំឡើងដោយហេងឧត្តមថ្មីៗនេះដោយគាត់មើលឃើញថាវាប៉ះពាល់វានឹងប៉ះពាល់ទៅដល់គណៈបកវាធ្វើឲ្យគណៈបករលាយឬចង់ដូចនេះហើយបានជាដំណោះស្រាយចុងក្រោយរបស់គាត់គឺថាគាត់ត្រូវតែលះបង់ទូនីតិតំណែងរបស់គាត់ជាប្រធានគណៈបកដែលគ្មានអ្នកណាលើកស្មានដល់ហើយគាត់ទៅធ
ជាតតទៅទៀតមនុស្សគ្មានជំរើសណាជាជំរើសមុនឬគឺជាជំរើសក្រោយទេយើងធ្វើអ្វីៗទៅតាមកលៈទេសៈបើកលៈទេសៈតម្រូវឲ្យគឺត្រូវជ្រើសរើសយកផ្លូវហ្នឹងគឺលោកធានសំស៊ីត្រូវតែជ្រើសរើសយកផ្លូវហ្នឹងភ្លាមបាទអាចនាំនៅក្នុងកិច្ចប្រជុំកណ្ដាលគណៈកម្មាធិការចន្ទ្រៃមិញហ្នឹងរយៈពេលជាង1ម៉ោងកន្លះតើតាមរយៈវីដេអូ ក៏បានប្រកាសប្រាប់គណៈកម្មការនយោបាយរបស់គាត់ឬក៏នៅតែមានការបន្តនៅថ្ងៃណាមួយឡើងវិញបាទគាត់បានប្រកាសប្រាប់គណៈកម្មការនយោបាយពីគាត់បានចូលគណៈចន្ទ្រៃទីគាត់បានប្រកាសគណៈប្រាប់គណៈកម្មការនយោបាយនឹងថាគាត់មិនមែនគាត់លេងជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិគាត់មិនជាសមាជិករបស់គណៈបក្សសង្គ្រោះជាតិតទៅទៀតទេគាត់ជាប្រជាពលរដ្ឋសាមញ្ញពីជាពលរដ្ឋពីខ្លះមានសិទ្ធិសេរីភាពច្រើនជាងដែលនៅក្នុងការបញ
ចំណែកឯលោកសំរាំងស៊ីវិញឆ្លើយតបទៅនឹងសំណួររបស់គួយគុន ចំណែកឯលោកសំរាំងស៊ីវិញឆ្លើយតបទៅនឹងសំណួររបស់គួយគុនធារាលោកសំរាំងស៊ីបានបញ្ជាក់ថាលោកបានសម្រេចយ៉ាងដូចនេះគឺដោយផ្អែកទៅលើសតិសម្បញ្ញៈផ្ទាល់ខ្លួននិងដើម្បីប្រយោជន៍គណៈបកលោកសំរាំងស៊ីក៏បានបន្ថែមថាការសម្រេចចិត្តរបស់លោកគឺគ្មានការទទួលសម្ពាធពីខាងណាទាំងអស់និងថាលោកនឹងបន្តធ្វើអ្វីៗគ្រប់យ៉ាងដើម្បីជួយគណៈបកសង្គ្រោះជាតិឲ្យទទួលបានជោគជ័យនាការបោះឆ្នោតខាងមុខនេះតទៅនេះយើងស
ជំរាបសួរអរគុណដែលបានអនុញ្ញាតឲ្យវិទ្យុបរិញ្ញអន្តរជាតិជួបសម្ភាសនៅថ្ងៃនេះកាលពីថ្ងៃទី11កុម្ភៈម្សិលមិញអាដាមបានបង្ហោះនៅលើ Facebook របស់អាដាមស្ដីពីការលាឈប់ពីមុខតំណែងប្រធានគណៈបក្សសង្គ្រោះជាតិនិងពីសមាជិកភាពគណៈបក្សដោយសារមូលហេតុផ្ទាល់ខ្លួនតែតាមបណ្ដាញសង្គមឬ វិតតតងគ្នាទៅវិញទៅមកផ្ទាល់ខ្លួនគឺដោយសារសម្បញ្ញៈរបស់ខ្ញុំតម្រូវឲ្យខ្ញុំធ្វើដោយខ្លួនឯងគ្មាននរណាបង្ខំទេនេះជាទឹកចិត្តផ្ទាល់ខ្លួនរបស់ខ្ញុំសេចក្តីសម្រេចផ្ទាល់ខ្លួនរបស់ខ្ញុំតែបើនិយាយអំពីបំណងនយោបាយគឺដើម្បីការពារគណៈបកដើម្បីការពារផលប្រយោជន៍គណៈបកពីព្រោះ យើងដឹងថាខាងគេមកខាងទៀតកំពុងតែរៀបចំធ្វើវិសោធនកម្មច្បាប់បោះឆ្នោតតាមនេះរំលាយគណៈបកសង្គ្រោះជាតិគេប៉ុនប៉ងរំលាយគណៈបកសង្គ្រោះជាតិក្រោមលេសថាខ្ញុំជាប្រធានគណៈបកសង្គ្រោះជាតិហើយខ្ញុំមានទោសតាមការចោទប្រកាន់របស់គេ តឡាកាអាយ៉ងតឡាកាអភិបាលធម៌តឡាកាលៀបពណ៌របស់គេនោះគេបានលៀបពណ៌ខ្ញុំថាខ្ញុំមានទោសដូច្នេះគេនឹងកែច្បាប់គេថាអ្នកណាដែលមានទោសជាប់ទោសមិនអាចធ្វើប្រធានគណៈបកបានទេហើយបើមានគណៈបកណាដែលមានប្រធានមានទោសគណៈបកនោះអាចគេរំលាយ ដូច្នេះបានន័យថាហេតុផលផ្លូវការនៃការលាចុះពីមុខដំណែងរបស់អាដាមគឺដើម្បីផលប្រយោជន៍គណៈបកសុសាមិនចឹងគឺដើម្បីការពារអាយុជីវិតគណៈបកដំណើរការរបស់គណៈបកឲ្យដំណើរឲ្យគណៈបកចូលរួមក្នុងការបោះឆ្នោតពីព្រោះបើគ្មានវត្តមានការចូលរួមពីសំណាក់
ជាប្រវត្តិសាស្ត្រដើម្បីនាំមកនឹងការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតនោះដូច្នេះដាច់ខាតត្រូវឲ្យមានការបោះឆ្នោតដោយមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិហើយដាច់ខាតតើការសម្រេចចិត្តរបស់ឯកឧត្តមនឹងជាការសម្រេចចិត្តដែលបានគិតគូរតាំងពីយូរមកហើយឬមួយជាការសម្រេចចិត្តក្នុងពេលដែលសភាកំពុងរៀបចំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបក្សនយោបាយជាការសម្រេចផ្ទាល់ខ្លួន តាមការជួយឃើញរបស់ខ្ញុំគឺសម្បញ្ញៈរបស់ខ្ញុំតម្រូវឲ្យខ្ញុំរៀបរៀងការវិភាគរបស់ខ្ញុំព្រោះខ្ញុំនៅតែធ្វើប្រធានហើយគេយកលេសថាខ្ញុំមានទុះហើយអ្នកដែលមានទុះមិនឲ្យធ្វើប្រធានគណៈបកណាមួយបានទេហើយបើគណៈបកណាមានប្រធានជាអ្នកមានទុះគេនឹងរំលាយគណៈបកនោះដូច្នេះខ្ញុំមិនត្រូវឲ្យលេស ទៅគេរំលាយគណៈបកសង្គ្រោះជាតិទេតំណែងមិនសំខាន់ទេអ្វីដែលសំខាន់គឺបេសកកម្មរបស់យើងគឺឧត្តមគតិរបស់យើងបេសកកម្មរបស់ខ្ញុំគឺត្រូវតែរួមចំណែកក្នុងការសង្គ្រោះជាតិតាមរយៈគណៈបកសង្គ្រោះជាតិយ៉ាងណាក៏ដោយអាចដល់មកការសម្រេចចិត្តរបស់ឯកឧត្តមបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅកម្ពុជា ទាំងសកម្មជនរបស់គណៈបកសង្គ្រោះជាតិក៏ដូចជាពលរដ្ឋខ្មែរទូទៅតែឯកឧត្តមមានសារអ្វីចំពោះពួកគេខ្ញុំសូមជម្រាបបងប្អូនមិត្តអង្គជាតិថាគ្រប់កាលៈទេសៈខ្ញុំសំរងស៊ីនៅតែរក្សាឧត្តមគតិសង្គ្រោះជាតិជានិច្ចក្នុងបេះដូងរបស់ខ្ញុំដូច្នេះខ្ញុំអត់ទៅណាឆ្ងាយទេទោះជាខ្ញុំលាលែងពី สมาชิกภาพคณะปะสังคุจิตให้เรียนเล่นปีดําเนินประเทศคณะปะสังคุจิตแต่ខ្ញុំនឹងរួមចំណែកអ្វីដែលខ្ញុំធ្វើបានរួមចំណែកដោយប្រជារាស្ត្រខ្មែរទូទៅធ្វើមិនឲ្យគណៈបកសង្គ្រោះជាតិទទួលបានជ័យជំនះដើម្បីនាំមកនឹងការផ្លាស់ប្ដូរដោយដែលប្រជារាស្ត្រខ្មែរចង់បានមានន័យថាលាឈប់ពីប្រធានគណៈបក ដកខ្លួនចេញពីសមាជិកភាពនៃគណៈបកតែមិនមែនមានន័យថាជាការបញ្ចប់ជីវិតនយោបាយរបស់ឯកឧត្តមតែត្រឹមនេះទេមិនចឹងទេមិនមែនទេមានអ្នកតាមដានទំព័រ Facebook របស់ខ្ញុំគាត់បានសង្ខេបអំពីបំណងរបស់ខ្ញុំទឹកចិត្តរបស់ខ្ញុំគាត់បានសង្ខេបយ៉ាងដូចនេះហើយសង្ខេបនេះត្រឹមត្រូវណាគាត់ថាសុខចិត្តបាត់បង់តំណែងតែមិនឲ្យគណៈបករលាយ តែខ្ញុំសូមបញ្ជាក់ក្នុងទីកលុំតលីថាសុខចិត្តបាត់បង់ជីវិតក៏មិនអីទេកុំឲ្យតែជាតិស្លាប់ដូច្នេះយើងត្រូវហ៊ានលះបង់គ្រប់សពបែបយ៉ាងទាំងអស់បើយើងស្រឡាញ់អ្វីមួយយើងមានឧត្តមគតិអ្វីមួយស្រឡាញ់លឹះលុបយើងត្រូវតែលះបង់មិនមែនត្រឹមតែដំណែងទេសូម្បីតែជីវិតក៏ខ្ញុំហ៊ានលះបង់ដែរ ກໍອ້າຍຈິດຍັງສັບອ້າຍດໍຕຸບໃບຈະក្នុងເຫດຜົນນາກະດອຍຈະປັນຫາພຕໍຄູນຫນຶ່ງກໍດໍາໃບປະໂຍດຄະນະປະກະດອຍຕາຈຸມເລືອໃນການລຽຈົບປີຕໍາແໜ່ງປະທິນຄະນະປະນຶງຈຸມເລືອໃນການດອກຄູນຈັ່ງປີສະມາຊິກພາບໃນຄະນະປະປັດຈະຈຸມເລືອແຕ່ 1 ກົດຄຽນຈຸມເລືອໃຫ້ໄວ້ກ້າວປີນີ້ຕີຫຼືຢ່າງນາສໍາລັບອາດໍມນີ້ຈະການວິທຍະຂອງຂ້ອຍຕໍາປັນຈະຍະຂອງຂ້ອຍຂ້ອຍອັດມີສໍາພິດ ឲ្យលាលែងគេគឺខ្ញុំលាលែងដោយខ្លួនឯងយើងត្រូវចេះដកខ្លួនយើងមួយរយៈពេលសិនពេលណាគណៈបកយើងទីជាតិយើងតម្រូវឲ្យយើងធ្វើបែបនេះកុំឲ្យខាងគេមកខាងទៀតណាគេយកលេសថាខ្ញុំមានទុះប៉ុន្តែអាទុះមិនទុះហ្នឹងគឺអាស្រ័យលើតុលាការរបស់គេគេលៀបព័ត្រឲ្យអយុត្តិធម៌គេថាខ្ញុំមានទុះហើយឥឡូវនេះគេមានគម្រោងយកទុះហ្នឹងធ្វើជាលេស ដើម្បីរំលាយគណៈបកសង្គ្រោះជាតិបើខ្ញុំនៅជាប្រធានគណៈបកសង្គ្រោះជាតិហើយដល់មានការលើកឡើងខុសៗគ្នាតទៅនឹងការលាជោះពីតំណែងប្រធានគណៈបកសង្គ្រោះជាតិរបស់ឯកឧត្តមខ្លះថាជាការត្រឹមត្រូវនិងជាភាពក្លាហានខ្លះទៀតថាជារឿងកំសាដែលឯកឧត្តមមិនហ៊ានប្រឈមនឹងការពិតអ្វីទៅជាប្រតិកម្មរបស់ឯកឧត្តមអ្នកណាគេចង់និយាយអីនិយាយទៅអ្វីដែលសំខាន់គឺការពិតអ្វីដែលសំខាន់គឺសម្បញ្ញៈរបស់យើង ដូច្នេះខ្ញុំច្បាស់លាស់ក្នុងចិត្តខ្ញុំហើយខ្ញុំបានទទួលការគាំទ្រពីប្រជារាស្ត្រ
ដែលមានការប្រជុំគណៈបកប្រឆាំងនឹងរដ្ឋាភិបាលនៅថ្ងៃនេះគឺថាឥឡូវគេយល់ច្បាស់សំរងស៊ីលះបង់តំណែងនេះដើម្បីការពារគណៈបកមិនអោយគេប៉ះពាល់គណៈបកពីព្រោះគណៈបកសង្គ្រោះជាតិជាឧបករណ៍ដែលមួយគត់ដើម្បីនាំមកនឹងការផ្លាស់ប្ដូរកុំអោយគេបំផ្លាញឧបករណ៍នេះបាន នៅក្នុងកិច្ចប្រជុំបិទទ្វារនៃគណៈកម្មាធិការនយោបាយដែលទើបបញ្ចប់នៅប៉ុន្មានម៉ោងមុននេះបានសម្រេចថាទី1ទទួលយកពាក្យលាលែងរបស់អាដាមនិងទី2ប្រគល់ឲ្យលោកកឹមសុខាដែលជាអនុប្រធានបកទទួលតួនាទីជាប្រធានស្ដីទីរហូតដល់មានការជ្រើសរើសប្រធានថ្មីតើអាចជាអិសរៈជនយោបាយរូបណាដែលអាចចូលជំនួសកន្លែងអាដាមមកព្រោះថានៅកម្ពុជា ពរដ្ឋខ្មែរទូទៅពិសេសកម្មជនបកសង្គ្រោះជាតិបានឲ្យតម្លៃលើបុគ្គលគឺបុគ្គលសំរងស៊ីជាជាងឲ្យតម្លៃលើគណៈបកសូមឲ្យស្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិធ្វើសេចក្តីសម្រេចទៅខ្ញុំបានវាលែងហើយខ្ញុំអត់មានទួនាទីអ្វីទៀតទេក្នុងជួរគណៈបកសង្គ្រោះជាតិសូមតែជាសមាជិកក៏ខ្ញុំបានដកខ្លួនដែរដូច្នេះខ្ញុំមិនទៅជាតិជ្រែកក្នុងកិច្ចការរបស់គណៈបកសង្គ្រោះជាតិទេ មានលេខឬព័ត៌មានថានៅមួយថ្ងៃមុនការប្រកាសលាចុះពីតំណែងប្រធានគណៈបកសង្គ្រោះជាតិអាដាមបានជជែកជាមួយលោកកឹមសុខាដោយបានឯកភាពគ្នាជ្រើសរើសភរិយារបស់អាដាមគឺលោកស្រីជូលុងសូមូរ៉ាឲ្យជំនួសគណៈអាដាមតែអាដាមបញ្ជាក់ឬមួយក៏បដិសេធចំពោះព័ត៌មាននេះខ្ញុំអត់ត្រូវការបញ្ជាក់ខ្ញុំអត់ត្រូវការបដិសេធអ្នកណាគេនិយាយប្រេះប្រាស់ឲ្យគេប្រេះប្រាស់ចុះ អាដាមបើមានការជ្រើសរើសបេក្ខជនឬបេក្ខនារីសម្រាប់តំណែងប្រធានគណៈបក្សសង្គ្រោះជាតិនាពេលឆាប់ឆាប់ខាងមុខតើអាចមានឈ្មោះលោកស្រីជូលុងសូមូរ៉ាដែរឬទេខ្ញុំអត់ត្រូវធ្វើការអធិប្បាយទៅលើរឿងមួយដែលមិនពិតតែខ្ញុំអត់មានពាក់ព័ន្ធអ្វីសោះបាទអរគុណអាដាមដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិជួបសម្ភាសនៅថ្ងៃនេះអរគុណច្រើនអាដាមបាទអរគុណជម្រាបលា ជំវិញការលៀលែងពីប្រធានគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីនេះពលរដ្ឋខ្លះបានបារម្ភថាវាអាចប៉ះពាល់ទៅដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក៏ប៉ុន្តែអ្នកខ្លះវិញថាមិនប៉ះពាល់ទេបន្ទាប់ពីលោកសំរងស៊ីបានលាឈប់ពីគណៈបក្សរបស់លោកខណៈដែលមានគម្រោងវិធធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបក្សនយោបាយមកនោះវិទ្យុបារាំងអន្តរជាតិរបស់យើងបានផ្សាយពីបាតកម្មរបស់អ្នកនយោបាយសង្គមស៊ីវិលនិងអ
ដែលរៀបចំឡើងដោយអឹមណាវិន ដែលរៀបចំឡើងដោយអឹមណាវិន ដោយការលើកឡើងពីមុននេះអញ្ចឹងវត្ថុយើងបានផ្សាយជា
tam pi pel na mao doi chi tam pi kau bom bay a kau bom bay na bay ba ka pa yo bai dai dai no hai ba da la lai ku tha ve au au de ta hai ve ho sa mai nau khnom vichi robo kasuang ma tei sat ta pa yo bai pa khla som chbab ba ka tam 2014 ha lai hot mien snam me dai da pa khla mien te chmuo prathean ni prathean pa ni prathean pa no ko pa dai ot khup tuk chang trou tae komnot khnom ka thoe vi so ta kam da tha kana pa niyobai da tatul ban nau a dai ke hau tha sakrei samraj pi kasuang ma prathei oy pakaet pakaet nae pa niyobai khnom raya pel praman chang teu chang da hau yobol samai sabol a nan kuo da chol khnom metra muoy teu hai metra muoy tiet meul srei khla tha tos ton neu ko vosrel dae khom tha yo tam thai bong ហើយគឺខុសធ្ងន់រំលែកបច្ចារបស់ជាប្រជាប្រដ្ឋសាមញ្ញម្នាក់ដែលកំពុងរស់នៅជាទីក្រុងភ្នំពេញលោកនាយកថាលោកមិនគាំទ្រចំពោះការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនៅពេលនេះទេលោកមិនធ្វើអត្ថាធិប្បាយចំពោះការលាឈប់ពីប្រធានគណៈបកសង្គ្រោះជាតិរបស់លោកសំរៀងស៊ីនោះទេក៏ប៉ុន្តែលោកថាប្រសិនជាគ្មានលោកសំរៀងស៊ី ឬគ្មានគណៈបកសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតទីលានប្រជាធិបតេយ្យនៅកម្ពុជានិងរួមតូចលោកបានប្រៀបធៀបកិច្ចការជាតិនេះទៅនឹងការប្រណាំងទូកថាអានេះជាទស្សនៈរបស់ខ្ញុំមួយខ្ញុំយល់ថាធម្មតាអ្នកអុំទូកងបើយើងអុំតែទូកមួយម្នាក់ឯងមិនអាចរកគូប្រណាំងបានយើងមិនអាចចាប់កំណត់ថាទូកនឹងលេខមួយរហូតទេបើអញ្ចឹងការអុំទូកទូកក្នុងចំណាក់អុំទូកទាំងអស់វាទូករាប់រយទូកខ្ញុំប្រៀបធៀបពីរឿងបុណ្យអុំទូកមួយចុះ ហើយបានយើងត្រូវចំណាត់ថ្នាក់លេខ1លេខ2លេខ3ហើយចុះបើទូកតែមួយអំមួយនៅណាតែបើប្រទេសលទ្ធិប្រជាធិបតេយ្យត្រូវមានគណៈបកដ៏ច្រើនបំផុតដើម្បីប្រឡងប្រជែងគ្នានេះជាទស្សនៈរបស់ខ្ញុំយើងមិនអាចដើរទួមអ្នកឯងបានទេព្រោះប្រទេសយើងជាប្រទេសមួយដែលយើងកិច្ចព្រមព្រៀងថ្ងៃ28មករាឆ្នាំ1991 ចុះកិច្ចព្រមព្រៀងនេះក្នុងមហាវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលម្នាក់យុវជនបានធុញទ្រាន់នឹងបរិយាកាសនយោបាយនៅកម្ពុជាសម្រាប់ខ្ញុំខ្ញុំគិតថាពេលដែលគណៈបកពីរគាត់ឆ្លុះគ្នាអញ្ចឹងទីមួយគឺគាត់បើជាលេងដាក់ឆាតអខោនច្រើនពេកពីព្រោះថាហឹងខ្លះគាត់ចាប់ផ្ដើមធ្វើអនមកខាងមកខាង ល្អអីចឹងហើយបន្តមកគាត់ចាប់ផ្ដើមមានបញ្ហាក្នុងហ្នឹងហើយអញ្ចឹងកាលាលេងចុះលេងឡើងវាពិបាកទៅដល់ប្រជាជនទាំងអស់ហើយព្រោះអត់មានពេលទៅណាអភិវឌ្ឍបានច្រើនគាត់តែនិយាយទៅតែតំណាងខ្លះមានសិទ្ធិរូបនេះគាត់អះអាងថាគាត់បានដើរទៅក្រៅប្រទេសជាច្រើនប្រទេសហើយលោកខ្មាស់អៀនប្រជាជាតិដទៃទៀតប្រជាជាតិផ្សេងដែលគេមានការយកចិត្តទុកដាក់ពីរដ្ឋាភិបាលក្នុងការកសាងសមត្ថភាពយុវជនវាត្រូវតែក្រុមគេហើយ ថាតែយើងអត់ទាន់បរិងសមត្ថភាពខ្លួនយើងបានច្រើនអញ្ចឹងសូមឲ្យរដ្ឋាភិបាលវិចិត្រធ្វើផលលកាអប់រំដំបងមុនគេតោះមកសុខាភិបាលដែលត្រូវការជាប្រចាំហងៃនឹងបន្ថែមពីនេះមន្ត្រីបម្រើការនៅក្នុងស្ថានទូតមួយប្រចាំនៅកម្ពុជានៅក្នុងទីក្រុងភ្នំពេញលោកក៏បានបញ្ចេញទស្សនៈជំវិញស្ថានភាពនយោបាយចុងក្រោយនៅកម្ពុជានេះដែរពលរដ្ឋខ្មែររូបនេះលោកសូមបញ្ចេញយោបល់ពីគម្រោងធ្វើវិសោធនកម្ម ច្បាប់ស្ដីពីគណៈបកនយោបាយនោះយើងមិនគ្រប់គ្រងនៅណាបុគ្គលណាមួយទេប៉ុន្តែគាត់ថាដូចខ្ញុំនិយាយអញ្ចឹងវាកំឡុងប្រកួតប៉ិនគ្នាដល់ពេលឲ្យរាល់ថ្ងៃហ្នឹងដូចខ្ញុំនិយាយទៅច្បាប់ហ្នឹងដូចសម្ដៅទៅលើមនុស្សតែម្នាក់ហ្នឹងហ្មងនិយាយចំហ្មងប្រជាជនច្រើនដែរតែគេមិនពេញចិត្តនឹងច្បាប់ហ្នឹងបាទដល់ពេលយើងវិសោធនកម្មច្បាប់ហ្នឹងទៅវា វាប៉ះពាល់ច្រើនដោយសារដូចមានតក្កណៈវៈមួយធំរងថ្ងៃហ្នឹងវាយើងនិយាយទៅថាមានគណៈបកពីរហ្នឹងដែលវាមិនគង់រង្គោះប្រជែងគ្នាអញ្ចឹងណាហើយគំឡាំងប៉ិនគ្នាដល់ពេលបើសិនជារំលាយមែនវាអស់កម្លាំងទៅថាមានមួយធំមួយទួយទៅវាយគណៈបកច្រើនមែនពហុបកច្រើនហ្នឹងប៉ុន្តែគណៈបកផ្សេងៗហ្នឹងមិនអាចបើយើងនិយាយវាកម្លាំងការប្រកួតវិញគឺវា វាអត់មិនអាចទៅរួចបើទោះបីជាលោកសំរងស៊ីបានលាឈប់ពីប្រធានគណៈបកប្រឆាំងការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយច្បាប់ស្តីពីគណៈបកនយោបាយដែលបានប្រកាសឲ្យប្រើប្រាស់តាំងពីឆ្នាំ 1997មកនោះទំនងនឹងធ្វើឡើងនៅចុងខែកុម្ភៈឆាប់ៗនេះ សម្រាប់គណៈបកប្រជាជនកម្ពុជាការធ្វើវិសោធនកម្មនេះមិនសំដៅលើបុគ្គលណាគណៈបកណាមួយនោះទេ
មេធាវីតំណាងដោយអាណត្តិរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានអះអាងប្រសាទព័ត៌មាននៅក្នុងស្រុកថាមានគម្រោងប្តឹងលោកកឹមសុខដែលជាអ្នកវិភាគឯករាជ្យដែលអ្នកវិភាគរូបនេះបានលើកឡើងនៅក្នុងការផ្សាយរបស់វិទ្យុបរទេសផ្សាយជាខេមរៈភាសាថាគណៈបកប្រជាជនកម្ពុជាគឺជាអ្នកសម្លាប់បណ្ឌិតកែមលីលោកកឹមសុខគឺជាមនុស្សម្នាក់ទៀតហើយដែលត្រូវបានគណៈបកប្រជាជនកម្ពុជាមានគម្រោងប្តឹងនៅក្នុងសំណុំរឿងចាប់ប្រកាន់
ដែលជាសមាជិកប្រសាទភីគណៈបកសំរងស៊ីដោយត្រូវបានទទួលរងការទាមទារសំណងជំនួយចិត្តមួយរយរៀលសូមបញ្ជាក់ថាលោកស្រីថាឡានីត្រូវបានចោទប្រកាន់ពីបទបរិហាកេរ្តិ៍ជាសាធារណៈនិងបទញុយញងឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមប្រព្រឹត្តទៅនៅឯភូមិប៉ាតាំងឃុំប៉ាតាំងស្រុកលំផាត់ខេត្តរតនគិរីកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2016កន្លងទៅនេះ ដែលនៅព្រឹកនេះគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតហៅថាកោចបបានឲ្យដឹងថាខ្លួនបានប្រកាសសុពលភាពបញ្ជីឈ្មោះបោះឆ្នោតផ្លូវការសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះគឺជាបញ្ជីឈ្មោះបោះឆ្នោតផ្លូវការដែលមានអ្នកមានសិទ្ធិនៅក្នុងការបោះឆ្នោតប្រមាណជា 86.38%អញ្ចឹងហងរីកាលោកហងពធាននាយកពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតបានឲ្យដឹងនៅថ្ងៃទី12កុម្ភៈនេះថាបញ្ជីឈ្មោះបោះឆ្នោតផ្លូវការមានប្រជាប្រដ្ឋមានសិទ្ធិបោះឆ្នោតប្រមាណជា 8.7 លានអ្នកការប្រកាសសុពលភាពបញ្ជីឈ្មោះបោះឆ្នោតនាពេលខាងមុខនេះមានន័យថាប្រជាប្រដ្ឋប្រមាណជា1លានកន្លះដែលជាអ្នកមានសិទ្ធិចុះឈ្មោះបោះឆ្នោតតែមិនអាចបោះឆ្នោតបាននោះនិងមិនអាចចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅខែមិថុនាបានទេលោកហងពុទ្ធាបានបន្ថែមថាចំនួនប្រជាប្រដ្ឋដែលមានសិទ្ធិក្នុងការបោះឆ្នោតតែប្រមាណ 86.47%នៃចំនួនប្រជាប្រដ្ឋដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតតែម្ដងបើតាមអ្នកនាំពាក្យកោចបោះឈ្មោះក្នុងបញ្ជីដែលគេសង្ស័យថាជាជនបរទេសនោះមិនត្រូវបានលុបចេញពីបញ្ជីឈ្មោះឡើយបើទោះបីជាមានការប្តឹងផ្ដល់ពីគណៈបកប្រឆាំងរហូតដល់ក្រុមប្រឹក្សាធម្មនុញ្ញក៏ដោយហើយក៏មិនមានទៀតដែរចំពោះការប្តឹងជំទាស់ផ្សេងៗចាប់ពីពេលប្រកាសសុពលភាពនេះតទៅចំពោះការបិទផ្សាយបញ្ជីឈ្មោះផ្លូវការនេះគឺប្រជាប្រដ្ឋ
ជំងឺឆ្លងបានណែនាំឲ្យឪពុកម្ដាយនិងអាណាព្យាបាលកុមារទាំងអស់មានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការបង្ការនិងរកការព្យាបាលជាបន្ទាន់នៅមន្ទីរពេទ្យនិងមណ្ឌលសុខភាពដែលនៅជិតបំផុតជំវិញការកើនឡើងនៃជំងឺពងបែកនៅលើដៃជើងនិងនៅក្នុងមាត់ការណែនាំនេះបានធ្វើឡើងបន្ទាប់ពីនាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លងទទួលបានរបាយការណ៍ពីការកើនឡើងនៃជំងឺពងបែកនៅលើដៃជើងនិងនៅក្នុងមាត់រោគសញ្ញា ដែលឯកក្រសួងពាណិជ្ជកម្មមានគម្រោងយកភាសាខ្មែរធ្វើជាភាសាគោលនៅក្នុងការបញ្ជាក់ទំនិញប្រភេទសម្លៀកបំពាក់និងសូមឲ្យមានការបកប្រែជាភាសាអង់គ្លេសនៅក្នុងរង្វង់ក្រចកស្របគ្នានេះដែរក្រសួងបានលើកទឹកចិត្តឲ្យសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅថាឈីម៉ាសហការជាមួយនឹងសហភាពពាណិជ្ជកម្មកម្ពុជារៀបចំជាសន្ទានុក្រមមួយសម្រាប់ជួយសម្រួលភាគីពាក់ព័ន្ធនៅក្នុងការប្រើប្រាស់ពាក្យពេចន៍ឲ្យបានត្រឹមត្រូវទាំ
ជាប្រធានព័ត៌មានអន្តរជាតិនៅសហរដ្ឋអាមេរិកប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃសៅរ៍សប្តាហ៍នេះបានបញ្ញាថារដ្ឋាភិបាលរបស់លោកនឹងចំណាយថវិកាឲ្យអស់ទឹកបំផុតសម្រាប់សងជញ្ជាំងព្រំដែនខណ្ឌចៃអាមេរិកនិងមិចស៊ីកលោកត្រាំនៅមិនទាន់ឲ្យដឹងទេថាតើការសងជញ្ជាំងនេះនឹងចំណាយអស់ថវិកាប៉ុន្មានលោកគ្រាន់តែបញ្ជាក់ថាជញ្ជាំងតាមព្រំដែនខណ្ឌចៃអាមេរិកនិងមិចស៊ីកនេះកំពុងត
ในขนมสำเนาเลือบบรรดาสังคมทวิตเตอร์ประเทศในตะแบงเล็กลูกโดนัทรัมบานโซเซธากรมร้องสร้างซองจิงเจียงดอกอ้อจ้าขันใจอเมริกหนึ่งมิกซ์มีดำลายไทยจิงการมปึงตุกปีดำบงรบบ้ารัฐบาลปนตาลูกทาลูกเนื้อมันตอนบานลูกได้โจทย์ตะขนมกิจการเงินนิกนลายเต๋บัตรตามลูกโดนัทรัมเนื้อเปลูกโจลประโลกเนื้อขนมการเงี้ยซองจิงเจียงนี้การจมไหนหนึ่งเตลทะเลาะโจยางกลมหกรัฐบาลรบบ้าลูกโดนัทรัมเนื้อมันตอนบรรจิงผ่านกา นึ่งกลมรงจำนายจะแสดงสำหรับการสร้างซ่องจิงเจียงเต๋ขณะขนมเปรคโฆษณาบัชนาลูกตรัมบานปันประมาณทาการจำนายอักษรนักนงกำรัดดับปอนเลียนดลาอย่างนั้นก็ได้การศึกษาสราวเชี่ยวดอเตียดอ่างทารัฐบาลอเมริกาจะจำนายทวิกาปีดับปรัมปอนเลียนดอลมาเผยปรัมปอนเลียนดลาดำใบซ่องจิงเจียงประวัยเจียงปีปอนกิโลเมตรตามบรรดาพรมแดนอเมริกหนึ่งเม็กซิกในขนมสำเนาตามทวิตเตอร์ดอเดลประเทศในตะแบงเล็ก บางเชี่ยอมปีจิงเจียงที่บันทามคากลมรงซองจิงเจียงกำปองแต่สัดขนมอำนาจกากูเวียพลังหายเนเปซางซางรุ้ยเวียนังปลาประยาวชนะดอลอเมริกจิงเจียงได้ลูกตรัมจังบ้านคือจิงเจียงได้ทัวร์ลางปีทมอเบตงกำปูเชียงดับไม้นังดักกอบเชื้อเตอร์ขนมใดดำใบตุบสกัดกลมเอาจิรันตาประเวอาจิกรุงกรามได้ฉลองจูขนมตึกใดอเมริกบานสมรุมหลักจุนทากาซองจิงเจียงในปรุงแดนมิกซิกหนึ่งอเมริกคือเชี่ยนโยบายจมบ้องระบาดลูกโดนัท ได้ปรับบานสัญญาทาหนึ่งเอาเม็กซิกเจียพิกี้เจนลอยซองจิงเจียงรอดทบิบานเม็กซิกได้กอลโต้กระดมันจีเอาซองจิงเจียงบานกอลโต้จิทไมเนเปิดได้อเมริกบังคับปีกลมรวมกำลังปุ่นมาเผยเพริ่ยเลอประตพอนอมโจปีเม็กซิกดำเบยยกลอยอัดถึงลูกเตอร์ซองจิงเจียง ก็ได้แข่งเชื่อในถนัดตัดนิบันบัญชาลบอมิซิลมวยดามแต่บันทะเลตะครงตะสมดกบายปฏิจจปนหากการนิบันการเมียนลางในจอมเปิดได้ในกรามันเตจปนกับปงตายเติร์ตตุสวากุมดอยเรียแต่บอมพอดปีโลกประทีนี้ตะเลอเมริกโดนัลด์ทรัมป์เนอร์อาร์ฟลอริดาลูกโดนัลด์ทรัมป์เนอร์ประมาณมองกราวกรีแข่งเชื่อบัญชาลบอมิซิลกับบ้านประกาศถิ่นเนียสมะพิกิจปนท่าอเมริกหนึ่งความตัวมวยร้อยพิร้อยจปนได้ชี้สัมปันเดือดหากแต่ไว้บัญชีกรีแข่งเชื่อบัญชาลบอมิซิล ในเป็นนี้ตาอเมริกให้นึ่งจับปนหนึ่งฉลาดบอกเว้นอย่างไม่เติร์ดเติร์ดกุริแข่งเชื้อยืนหนึ่งตลอดมอนิเยอร์อัมพีเรื่องนี้จมูกหนึ่งเชียงบัวพะได้หนึ่งโจลหมดทุกบัตรอันตรากุมในขนมนิตีปฏิกาอันตรายจีประจำทางไรบอกยืนในเปิลบันเตจีนี้ ในประเทศบารังมนุษย์จำนวน37ปีเนี่ยเติร์กบานปุริคอดคลุ้นดับใบซัวจำเล่าชมวิญญาณเฝ้าปฏิกรรมหังสาสมัญจัตนาในขณะนี้มนุษย์ประมาณชีพปีปอนเนี่ยบานจบเลยเฝ้าปฏิกรรมดับใบเตรียมเตี้ยโรคโยติทอเอาอายุจนบารังมันเนี่ยได้เจอปุริจับรุมลบได้บรรดาเอาเมียนระบุทุนเงาเหตุดั้มจุนปอนเมียนปิดา ปาตกอได้ตระบาลปุริจับครูแตงลูกคือเดือนสันแต่ปุกเกสเฟอร์ปาตกรรมได้หังสาคือบานดดลานอเชอปีเครื่องนังกบบใบกันเจาะอากี้ตามดองเพลย์ได้ปุกเกแตงลูกเฟอร์ปาตกรรมในขนมปาตกรรมหังสานี้ก็บานเฟอร์เอาในกบบานมันเนะร่องระบบทุนเตี๋ยพองกูจีเรียบทาปาตกอแตงสามสับปรมปีเนะได้ตระบาลจับครูนู้กูจีบรรลุในขนมจมน้ำปาตกอเชียงปีปอนเนะได้บานไส้เตรียมเตี๋ย ถ้าปลิรมโลกบ่มเปียนปลิสำรับมนุษย์มันดังไอ้เตร์แต่โรคจิตทอสำหรับเตโอเตโอคือจิตชั่วระบายุบจุนสไปขมาเหมือนเนี้ยเวยมาเผยปีชนะมันได้เตร์บานปลิจับรมโลกเพชรเนื่องปลาอำเภอหังซาเลรูปเก๋การปีดอกไงมุนหายโกบ่มน้องในการเทวปาตกรรมระบบปาตกรในขนมจองสับรานี้คือโดยซาแต่จ้องเตรียมเตี๋ยสไฟโรคจิตทอจมปูเตโอในแต่มาดองส่วนระบบจุนทาการปิดไงตีปีกุมเพะยุบจุนเตโอได้เชื่อบกเล็กเฟอร์การในขนมกรมพลอาจารณะตรอบมุ้ย
ចាប់ឃាត់ខ្លួនហើយរូបគេក៏ត្រូវបានរងទារុណកម្មរំលោភភេទតាមរោងគូតយ៉ាងដំណំដោយប៉ូលីសទាំងនោះបានយកដំបងឆក់ទៅរករុនគូតគេថែមទៀតរហូតមកទល់នឹងពេលនេះគឺចំនួនដល់ថ្ងៃមកហើយរូបគេកំពុងតែនៅព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យនៅឡើយហើយគ្រូពេទ្យបានចេញវិជ្ជាបញ្ជាឲ្យរូបគេឈប់សម្រាកពីការងារក្នុងរយៈពេល 60 ថ្ងៃដោយសារតែរងរបួសធ្ងន់ធ្ងរពេកចំពោះបូលីសទាំង4នាក់នោះគឺម្នាក់ត្រូវបានតុលាការកោះហៅសាកសួរនិងចោទប្រកាន់ពីករណីរំលោភសិទ្ធិសន្តិវៈនិង 3 បានដែលយាយប្រាប់ឲ្យដឹងថាកងកម្លាំងទ័ពសម្ព័ន្ធមិត្តទាំងពីរនេះបានចូលពីជ្រុងខាងលិចនៃទីក្រុងដែលជាទីដែលមានការប៉ះទង្គិចដ៏ធ្ងន់ធ្ងរព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រកាសអន្តរជាតិប្រចាំថ្ងៃរបស់យើងនៅលេខនេះយើងនិយាយអំពីកូរ៉េខាងជើងដែលបានបាញ់សារល្បងមីស៊ីលមួយដើមហើយវាធ្លាក់ទៅក្បែរទឹកសមុទ្រជប៉ុនហើយនៅថ្ងៃនេះយើងមានបទអន្តរាគមន៍ពីឈៀងបុប្ផាជំរាបសួរបុប្ផាចាស់ជំរាបសួរមូនីកាបុប្ផាកូរ៉េខាងជើងបានបាញ់សារល្បងមីស៊ីលនៅម៉ោងប្រមាណជា 8 ព្រឹកថ្ងៃអាទិត្យនេះពីមូលដ្ឋានតបអាកាសមួយដែលស្ថិតនៅប៉ែកខាងលិចប្រទេសហើ
ដែលមានរិចបុផាតើកូរ៉េខាងជើងបាញ់មីស៊ីលដើម្បីធ្វើតេសាឡាបងចង់នឹងកម្លាំងពុតរបស់មីស៊ីលឬមួយក៏គ្រាន់តែសម្រាប់កញ្ញាដាក់គូសត្រូវទេចាំមូនីកាទៅតាមអ្នកជំនាញយោធាកូរ៉េខាងជើងមីស៊ីលដែលកូរ៉េខាងជើងបាញ់នៅថ្ងៃនេះអាចជាមីស៊ីលចម្ងាយមធ្យមដែលកូរ៉េខាងជើងតាំងពុតទៅធ្លាប់បានបាញ់កន្លងមក តាមធម្មតាគឺវាអាចរត់បានចម្ងាយជាង1000គីឡូម៉ែត្រគឺអាចហោះទឹកដីកូរ៉េខាងត្បូងទៅដល់ទឹកដីជប៉ុនក៏ប៉ុន្តែមីស៊ីលនៅថ្ងៃនេះគឺថារត់បានចម្ងាយតែ600គីឡូម៉ែត្រក៏ផ្ទុះធ្លាក់ទៅក្នុងទឹកសមុទ្រអន្តរជាតិក្បែរទឹកសមុទ្រជប៉ុនគេបានថាតើមីស៊ីលនេះផ្ទុះធ្លាក់ក៏ដោយសារតែកូរ៉េខាងជើងជាអ្នកចុចបញ្ជាវាផ្ទុះឬមួយក៏វាជួបបរាជ័យមិនអាចហោះទៅដល់គោលដៅ សង្ខេបមកវិញមីស៊ីលផ្ទុះខ្លួនឯងឬវាត្រូវគេចុចឲ្យផ្ទុះដោយចេតនានោះគឺមិនសំខាន់នោះទេមូនីកាអ្វីដែលគេរៀនដឹងនៅថ្ងៃអាទិត្យនេះគឺថាកូរ៉េខាងជើងបានបាញ់សារបស់មីស៊ីលរបស់ខ្លួនមិនមែនដើម្បីតែកម្លាំងរបស់មីស៊ីលទេក៏ប៉ុន្តែកូរ៉េខាងជើងនឹងចង់ធ្វើតេស្តលើមើលប្រតិកម្មពីគូសត្រូវដូចជាអាមេរិកជប៉ុនហើយនិងកូរ៉េខាងត្បូងជាដើមបើមើលទៅលើប្រភេទមីស៊ីលដែលកូរ៉េខាងជើងបាញ់នៅថ្ង
ដែលបានចាត់ទុកថាមានលក្ខណៈញុះញង់មួយដែលមិនអាចអត់ឱ្យបាន ដែលលោកបានចាត់ទុកថាមានលក្ខណៈញុះញង់មួយដែលមិនអាចអត់ឱ្យបានការគម្រាមកំហែងនុយក្លេអ៊ែរបស់កូរ៉េខាងជើងនេះមូនីកាគឺជាប្រធានបទសំខាន់ដែលនាយរដ្ឋមន្ត្រីជប៉ុននឹងបានលើកនិយាយរួចហើយជាមួយនឹងប្រធាននៃតំណាងអាមេរិកលោកដូណាល់ត្រាំ់នៅក្រៅពេលដែលកូរ៉េខាងជើងបានសារបស់មីស៊ីលលោកដូណាល់ត្រាំ់វិញដែលឈរនៅក្បែរលោកវ៉ាស៊ីនហ្សូអាបេបាននិយាយធានាដែរថាអាមេរិកនឹងគាំទ្រ 100%ទៅអាមេរិករបស់លោកដូណាល់ត្រាំ់នេះនឹងចាត់វិធានការយ៉ាងម៉េចទៅលើកូរ៉េខាងជើងនៅក្រោយការបាញ់សារល្បងមីស៊ីលនៅថ្ងៃនេះបុប្ផាចាំមូនីកាកូរ៉េខាងជើងបាញ់សារល្បងមីស៊ីលនៅថ្ងៃអាទិត្យនេះនេះគឺជាលើកទី1ចាប់តាំងពីលោកដូណាល់ត្រាំ់នឹងក្លាយជាប្រធានាធិបតីអាមេរិកអាចថាម្យ៉ាងទៀតភ្ជុំយ៉ាងកំពុងតែបង្ហាញសាច់ដុំយោធារបស់ខ្លួនដើម្បីស្វាគមន៍លោកដូណាល់ត្រាំ់ កាប៉ាន់មីស៊ីលរបស់កូរ៉េខាងជើងនៅថ្ងៃនេះគឺជារឿងតាមពិតទៅដែលសេតាវិមានបានទន្ទឹងទុកមុនថានឹងអាចកើតមានឡើងអាចថាដោយបាញ់សាក់បងមីស៊ីលកូរ៉េខាងជើងគឺចង់វ៉ាស់ទុងប្រតិកម្មរបស់លោកដូណាល់ត្រាំ់ប្រធានាធិបតីថ្មីរបស់អាមេរិកលោកដូណាល់ត្រាំ់គឺធ្លាប់បាននិយាយធានាថានឹងមិនអោយកូរ៉េខាងជើងនឹងអាចសម្រេចបានបាញ់មីស៊ីលដែលមានបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរបានជាដាច់ខាត ក៏ប៉ុន្តែនៅក្រៅកូរ៉េខាងជើងបាញ់មីស៊ីលលើប្រឹកមាញ់លោកដូណាល់ត្រាំ់វិញហាក់បានថ្នមសម្ដីមកវិញដោយមិនបានប្រើពាក្យធ្ងន់ធ្ងរទៅកូរ៉េខាងជើងនោះទេ
លោកវិនុលោកគ្មានបានន័យពីវិធានការដែលអាមេរិកនឹងធ្វើដើម្បីឆ្លើយតបទៅនឹងកូរ៉េខាងជើងនោះដែរតាមមន្ត្រីរបស់សេតវិមានវិញអាមេរិកជំនន់សិនមុននឹងចាត់វិធានការប្រឆាំងកូរ៉េខាងជើងអាមេរិកគឺថានឹងអាចដាក់ទណ្ឌកម្មបន្ថែមទៅលើកូរ៉េខាងជើងឬមួយក៏អាមេរិកត្រូវពង្រឹងវត្តមានយោធារបស់ខ្លួនកាន់តែខ្លាំងនៅកូរ៉េខាងត្បូងហើយនឹងនៅជប៉ុនហើយចំណាត់ការចុងក្រោយមួយទៀតមូនីកាគឺការជំរុញការដាក់ពង្រាយប្រព័ន្
ប្រជាជនកម្ពុជាបានចាត់ទុកថាការប្រឆាំងខ្លាំងណាស់ពីចិនអញ្ចឹងតើលោកដូណាល់ត្រាំនៅតែបន្តចង់ធ្វើវិធានការយ៉ាងណាបុផាចាំអាមេរិកាតាមពិតទៅមិនមែនមានតែចិនទេដែលប្រឆាំងមិនចង់ឲ្យអាមេរិកនឹងតាំងប្រព័ន្ធខានីស៊ីលថាតនៅទឹកដីកូរ៉េខាងត្បូង រុស្ស៊ីនៅវិញក៏ចេញមុខប្រឆាំងណាស់ដែរនឹងអាមេរិកនៅក្នុងរឿងនេះជាពិសេសនៅក្រៅពេលដែលលឺថាជប៉ុនក៏កំពុងតែគិតគូរផងដែរឲ្យមានប្រព័ន្ធនៅខែមីស៊ីលថាតនៅក្នុងទឹកដីរបស់ខ្លួនសម្រាប់ចិនហើយនិងរុស្ស៊ីបើសិនជាប្រព័ន្ធខែមីស៊ីលថាតរបស់អាមេរិកអាចទប់ស្កាត់បាននៅមីស៊ីលរបស់កូរ៉េខាងជើងនោះវាក៏នឹងអាចទៅស្ទាក់ចាប់បានមីស៊ីលដែលបានពីចិននិងរុស្ស៊ីដែរ ចិននិងរុស្ស៊ីយល់ថាប្រព័ន្ធខែលរបស់អាមេរិកគឺថានឹងអាចគម្រាមកំហែងធ្វើឲ្យយុទ្ធសាស្ត្រយោធារបស់ខ្លួនចុះខ្សោយចិននិងរុស្ស៊ីពិតជានឹងមិនអាចទៅបញ្ចុះបញ្ចូលអាមេរិកឲ្យឈប់រំលងប្រព័ន្ធខែមីស៊ីលរបស់អាមេរិកនៅអាស៊ីបាននៅពេលនេះទេលោកកណាកូរ៉េខាងជើងមូនីកានៅតែកើនបាញ់សារបស់មីស៊ីលរបស់ខ្លួន កន្លងមកសិនថាកូរ៉េខាងជើងនៅមិនទាន់ជាសត្រូវគម្រាមកំហែងដល់ផ្ទាល់របស់អាមេរិកនោះទេអាមេរិកធ្លាប់បានចេញមុខប្រឆាំងទៅនឹងកូរ៉េខាងជើងគឺដើម្បីគ្រាន់តែទៅចង់ការពារប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួននៅអាស៊ីនិងកូរ៉េខាងត្បូងនិងជប៉ុនតែប៉ុណ្ណោះក៏ប៉ុន្តែមូនីកានៅប្រមាណឆ្នាំចុងក្រោយនេះគឺចាប់តាំងពីគឹមចុងអ៊ុនចូលដឹកនាំកូរ៉េខាងជើងគឺថាអាមេរិកបានចាប់ផ្ដើមខ្វល់បារម្ភខ្លាំង
ដែលអាចបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរនិងអាចរត់ទៅដល់ទឹកដីអាមេរិក ចិនមូនីកាបើសិនជាមិនចង់ឃើញប្រព័ន្ធខែមីស៊ីរបស់អាមេរិកតាំងនៅក្បែរមាត់ក្បែរចំណុចរបស់ខ្លួនទេគឺមានតែត្រូវទៅនិយាយបញ្ចុះបញ្ចូលសម្ព័ន្ធមិត្តភ្ជុំយ៉ាងរបស់ខ្លួននឹងឲ្យឈប់អភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរយោធាក៏ប៉ុន្តែមូនីការឿងនេះគឺថានឹងទំនងមិនអាចកើតឡើងបានទេទីមួយអាចថាមកពីកូរ៉េខាងជើងដែលបើទោះបីជាត្រូវពឹងផ្អែកជំនួយរបស់ចិនក៏ពិតមែនក៏ប៉ុន្តែនៅតែចង់បញ្ជាក
គឺថាចិននឹងអាចបិទផ្នែកមិនដាល់ឲ្យកូរ៉េខាងជើងនោះផលិតមីស៊ីពីព្រោះថាចង់រួមចំមូនីកាមានកូរ៉េខាងជើងដែលមានអំណាចនុយក្លេអ៊ែរនៅក្បែរខ្លួនគឺចិននឹងអាចមានទឹកមាត់ច្រើនអាចទៅចរចាទាមទារអ្វីជាមួយនឹងអាមេរិកអាមេរិកាចៅគុណមកផែចំពោះបទអន្តរកម្មនៅថ្ងៃនេះ កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាលគីណាលមួយសម្រាប់ការជាចុកចាប់នឹងហើមខ្លាំងដូចជាហើមថ្មិញក្រិចចង្កេះនិងក្រិចកផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិ សកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS នាងជាទីគោរពកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងយើងឈានចិត្តដល់ទីបញ្ចប់ហើយក៏ប៉ុន្តែមុននឹងបញ្ចប់នាងខ្ញុំសូមជូនព័ត៌មានសង្ខេបសំខាន់ប្រចាំថ្ងៃឡើងវិញលោកសំរេងស៊ីបានបញ្ជាក់ប្រាប់នៅក្នុងកិច្ចសម្ភាសន៍ជាមួយនឹងវិទ្យុបារាំងថាលោកបានសម្រេចលាចេញពីគណៈបក្សសង្គ្
ដែលបានចេញមតិយោបល់រុកសញ្ញាមួយឡើងវិញបានហើយនៅថ្ងៃនេះដែរអ្នកនាំពាក្យគណៈបកប្រឆាំងតាមរយៈសន្និសីទកាសែតនៅឯទីក្រុងប៉ារីសបានចេញមតិយោបល់រុកសញ្ញាមួយឡើងវិញបានហើយនៅថ្ងៃនេះដែរអ្នកនាំពាក្យគណៈបកប្រឆាំងតាមរយៈសន្និសីទកាសែតនៅឯទីក្រុងប៉ារីសបានចេញមតិយោបល់រុកសញ្ញាមួយឡើងវិញបានហើយនៅថ្ងៃនេះដែរអ្នកនាំពាក្យគណៈបកប្រឆាំងតាមរយៈសន្និសីទកាសែតនៅឯទីក្រុងប៉ារីសបានចេញមតិយោបល់រុកសញ
ដែលបច្ចុប្បន្នជាអនុប្រធានគណៈបាសុជាតិនិងខ្លាជាប្រធានស្ដីទីចាប់ពីពេលនេះរហូតដល់ពាក់កណ្ដាលឆ្នាំ2018ការចាត់តាំងនេះគឺធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការនយោបាយគណៈបកបានទទួលស្គាល់លិខិតលាលែងរបស់លោកសំរងស៊ីជាផ្លូវការហើយបកប្រឆាំងចាត់ទុកការលាលែងនេះគឺជាគំរូប្រវត្តិសាស្ត្រនិងជាគំរូសម្រាប់អ្នកនយោបាយជំនាន់នេះនិងជំនាន់ក្រោយហើយលោកយឹមសវណ្ណក៏បានអះអាងដែរថាការសម្រេចលាលែងរបស់លោកសំរងស៊ីនេះ
ដែលតម្រូវឲ្យធ្វើយ៉ាងដូច្នេះ ដែលឡែកនៅព្រឹកនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគោចបបានដឹងថាខ្លួនបានប្រកាសសុពលភាពបញ្ជីឈ្មោះបោះឆ្នោតជាផ្លូវការសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះគឺជាបញ្ជីបោះឆ្នោតផ្លូវការដែលមានអ្នកមានសិទ្ធិនៅក្នុងការបោះឆ្នោតប្រមាណជាជាង86%រយ នាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លងបានណែនាំឲ្យឪពុកម្ដាយនិងអាណាព្យាបាលកុមារទាំងអស់មានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការបង្ការនិងរកការព្យាបាលជាបន្ទាន់នៅមន្ទីរពេទ្យនិងមណ្ឌលសុខភាពដែលនៅជិតបំផុតជុំវិញការកើនឡើងនៃការរាលដាលបាតជំងឺពងបែកនៅលើដៃជើងនិងនៅក្នុងមាត់ការណែនាំនេះគឺបានធ្វើឡើងបន្ទាប់ពីនាយកដ្ឋានប្រយុទ្ធនិងជំងឺឆ្លងទទួលបានរបាយការណ៍អំពីការកើនឡើងនៃជំងឺពងបែកនៅលើដៃជើង និងនៅក្នុងមាត់នេះរោគសញ្ញាគ្រោះថ្នាក់រួមមានដូចជាក្អួតប្រកាច់កន្តាក់ដៃជើងនិងទុនដៃជើង ដែលប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃសៅរ៍មិញនេះបានប្រាជ្ញាថារដ្ឋាភិបាលរបស់លោកនឹងចំណាយថវិកាឲ្យអស់ទឹកបំផុតសម្រាប់សង់ជញ្ជាំងព្រំដែនខណ្ឌចៃអាមេរិកនិងមិចស៊ីកលោកត្រាំនៅមិនទាន់បានឲ្យដឹងទេថាតើការសាងសង់ជញ្ជាំងនេះនឹងចំណាយអស់ថវិកាប៉ុន្មានក៏ប៉ុន្តែលោកបានបញ្ជាក់ថាជញ្ជាំងតាមព្រំដែនខណ្ឌចៃអាមេរិកនិងមិចស៊ីកនេះគឺកំពុងតែស្ថិតនៅក្នុងដំណាក់ក
ដែលបានធ្លាក់ទៅក្នុងទឹកសមុទ្រក្បែរប្រទេសជប៉ុនហេតុការនេះបានកើតឡើងនៅចំពេលដែលនាយករដ្ឋមន្ត្រីជប៉ុនកំពុងតែត្រូវទទួលស្វាគមន៍ដោយរយៈពេលបំផុតពីលោកប្រធាននាយកដីអាមេរិកដូណាល់ត្រាំនៅឯរដ្ឋហ្វ្លរីដាលោកដូណាល់ត្រាំនៅប្រមាណម៉ោងក្រោយក៏បានចេញបានសារបស់មីស៊ីននេះគឺបានប្រកាសថានាសមាជិកជប៉ុនថា អាមេរិកនឹងគ្រប់គ្រងជប៉ុន១%ដែលជប៉ុនគឺជាសម្ព័ន្ធមិត្តរបស់ខ្លួនចំណែកនៅប្រទេសបារាំងមនុស្សចំនួន32នាក់ត្រូវបានប៉ូលីសឃាត់ខ្លួនដើម្បីសួរចម្លើយជំវិញការធ្វើបាតកម្មហិង្សាហើយសូមបញ្ជាក់ថានៅថ្ងៃអាទិត្យនេះមនុស្សប្រមាណជា2000នាក់បានចុះផ្លូវធ្វើបាតកម្មដើម្បីទាមទាររោគយុត្តិធម៌ឲ្យយុវជនបារាំងម្នាក់ដែលត្រូវប៉ូលីសរំលោភតាមរុនគូតដែលបណ្ដាលឲ្យរបួសធ្ងន់ធ្ងរ លោកនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់លោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាអារ៉ាហ្វីកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុបារាំងយើងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង៨យប់នេះតទៅលោកអ្នកបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្រិតភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង៧ព្រឹកស្អែកតែកម្មវិធីដំបូងជាកម្មវិធីព័
ា